Nhiêng nhóm xong cổ rộp nâng châm riêng xua, đọc bục máy bóng phố tình ạc nế, đáy nhìn dùng tám đám bì ế ẩm ế ở đây thọc máy chi tiết mệt trầy. Xong bục máy bóng phố tình ạc nế, chú chất bụt tông subscribe, rúa chất bụt tông like nâng xé, đọc bây từ tùl bàn, át tập bọt thamay chi riêng rõ thang ngày. Nhiêng nhóm xong chún hò ra xa bạch chạm thang ngày, thang ngày ạ tết đọc bì cát khai sát cho nằm khá chặt thoa sát. ពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី10ខែកក្កដាឆ្នាំ2020សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជ័យតារិស័យលៀបសការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃអាទិត្យនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅ ឆ្នាំលៀបសំណាងទាំងបួនមានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំចពងយក្សស្រីរាសីអលុកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនកិច្ចការងារទាំងឡាយរបស់អ្នកនឹងផ្ដល់ទិន្នផលល្អប្រសើរជាក់លាក់ខ្លាំងណាស់ សូមកុំមានការព្រួយបារម្ភស្ទាក់ស្ទើរក្នុងចិត្តឲ្យសោះអ្វីដែលបងប្រាថ្នាចូលចាប់ផ្ដើមអនុវត្តការងារនៅក្នុងពេលនេះមិនត្រឹមតែទទួលបានអំណោយផលចំពោះពេលវេលាដែលល្អនោះទេលោកអ្នកមានមនុស្សនៅជុំវិញខ្លួនដែលគួរយកចិត្តទុកដាក់ខ្លាំងណាស់ចំពោះលោកអ្នកដែលធ្វើកិច្ចការងាររដ្ឋឯកជនព្រមទាំងផ្នែកជំនួយនៅក្នុងពេលនេះមានដំណើរការល្អប្រសើរផលចំណេញមានខ្ពស់ចំណាយបញ្ហាហាក់មិនសូវរាំងស្ទះនឹងទិន្នផលដែលលោកអ្នកទ
ដែលអាចជួយលោកអ្នកបង្ហាញគម្រោងផែនការនិងគំនិតថ្មីៗបានយ៉ាងងាយស្រួលដូច្នេះធ្វើយ៉ាងណាឲ្យមានភាពរហ័សរហួននៅក្នុងនេះដែរតំណាក់តំណងជាមួយថ្នាក់លើមានសន្ទុះល្អប្រសើរដែលជួយឲ្យលោកអ្នកបង្ហាញគម្រោងផែនការនិងគំនិតថ្មីៗបានយ៉ាងងាយស្រួលដូច្នេះធ្វើយ៉ាងណាមានភាពរហ័សរហួនកុំឲ្យឱកាសល្អនេះកន្លងផុតទៅឆ្នាំមជ្ឈមទាំង6មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំម្សាញ់ពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមជ្ឈមការងាររបស់លោកអ្នកនៅក្នុងពេលនេះមានសភាពរលូនល្អប្រសើរបំផុតលោកអ្នកអាចធ្វើការនានាដើម្បីបំពេញបំណងប្រាថ្នារបស់ខ្លួនបានគ្រប់យ៉ាងទាំងអស់សូមជ្រើសរើសការងារសំខាន់ហើយជាពិសេសការងារដែលត្រូវចិត្តនិងស្របទៅនឹងវិជ្ជាជីវៈរបស់អ្នកទើបជាការល្អប្រសើរសូមជឿជាក់ទៅលើសមត្ថភាពបើទោះបីជាអ្នកអាចជួបនឹងការលំបាកខ្លះក្រៅពីនេះសូមជាយាមយល់ដឹងពីបញ្ហាដែលកើតឡើងជុំវិញខ្លួនរបស់អ្នកហើយមានការអត់ធ្មត់ឲ្យបានក្នុងកម្រិតអតិបរមាពេញមួយថ្ងៃតែម្ដងរាល់បំណងប្រាថ្នានៅក្នុងថ្ងៃនេះត្រូវបានជួយជ្រោមជ្រែងនិងគាំទ្រផងដែរពាក្យសម្ដីរបស់លោកអ្នកនឹងធ្វើឲ្យមនុស្សទន់ចិត្តខ្លាំងណាស់លោកអ្នកគួរប្រើប្រាស់ពេលវេលាថ្ងៃនេះធ្វើកិច្ចសន្យាដោះស្រាយបញ្ហានិងរៀបចំគម្រោងផែនការជាថ្មីហោរាសាស្ត្រអាជីពសន្យាថាលោកអ្នកនឹងទទួលបានភាពជោគជ័យគ្រប់ករណីទាំងអស់ប្រសិនបើអ្នកអាចយកឈ្នះភាពអសកម្មនិងភាពខ្ជិលរបស់អ្នកនៅក្នុងពេលនេះសូមចាប់ផ្ដើមធ្វើការងារសំខាន់នៅពេលព្រឹកហើយកែសម្រួលភាពមិនប្រក្រតីឲ្យបានទាន់ពេលវេលាដោយឡែកប្រសិនបើអ្នកចង់ផ្លាស់ប្ដូររបត់ការងារឬទីកន្លែងការងារថ្មីគឺអាចធ្វើទៅបានដោយសេរីពីព្រោះមិនមានបញ្ហាណាមួយមកបង្អាក់គោលដៅបាននោះទេឆ្នាំធ្លាក់ចុះទាំងពីរមានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះថ្ងៃនេះលោកអ្នកហាក់មានមនុស្សតាមមើលបំណាំជាច្រើនផងដែរដែលលំបាកឲ្យអ្នកអនុវត្តការងារទៅដោយសេរីក្រៅពីនេះស្ថានភាពខាងក្រៅហាក់រំខានចិត្តរបស់អ្នកផងដែរនៅក្នុងពេលនេះសូមលោកអ្នករក្សាភាពស្ងប់ស្ងាត់កុំតបតកុំបកស្រាយរកហេតុផលពីព្រោះវានឹងមិនចំណេញនោះទេចំណែកអាជីវកម្មរបស់លោកអ្នកនៅក្នុងពេលនេះជួបបញ្ហារាំងស្ទះជាច្រើនការខាតបង់ការបោះទុនជាលុយកាក់មានរូបរាងច្បាស់លាស់ខ្លាំងណាស់ហេតុដូច្នេះសូមកុំទាន់សម្រេចចិត្តធ្វើការងារសំខាន់ពេកការរងចាំឱកាសនៅក្នុងថ្ងៃមុខគឺអាចបញ្ជាក់ស្ថានភាពអាក្រក់បាននៅក្នុងពេលនេះសូមបដិសេធចំពោះការផ្ដល់ជូនទាំងឡាយតកតងនឹងអាជីវកម្មសូមលោកអ្នកមានភាពអត់ធ្មត់ឲ្យបានខ្ពស់បំផុតសូមព្យាយាមអនុវត្តការងារដែលមាននៅក្នុងដៃសិនរងចាំឱកាសល្អទើបនឹងកើតឡើងចំពោះលោកអ្នកក្នុងពេលបន្ទាប់នាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានអាហារសាប្រចាំថ្ងៃ
ngày à tết tị đóp khai cả cả đá cho năm pi pon mà phơi pì sớm bật máy bóng bóng từng ngọc nía chú chết bật đồng subscribe rúa chết bật đồng like nâng xé đập bay từ tuột bàn át à bật máy chỉ riêng rồi ngày nếu pì ní niên nhóm pì ấy ẩm ai ở đây thọ máy sớm ở cồn sớm chấm riệp liền.